tương chung mùi được bài hát năng đá chung chung Adam chui bằng hai nhân tương chung mùi năng cảm này Adam ôm sầm an Adam ôm sầm an cứ chỉ cảm này bị say mùi đại là khuyên tha nước nông sung cung cam phù chi ở đại miền tây này đầm nàng đi đại chuột không khôn nước nông bon tận này kia đại chuột đang gặp hay ai cái sự bài này tha ta ở nông chấp bắp này bởi trên này chắc cam phù chi nữa miền chấp bắp nam mùi đại an nhà ơi thôi đừng nói để thấy Adam chấm lên chun tha nát ti pram mới về chi nát bị say nát play ខ្ញុំធ្លាប់ធ្វើតំណាងរាជបៃអាណាដែរវាមិនដែរមានអាណាហ៊ានមកប៉ះពាល់តំណាងរាជហើយថ្ងៃមុននេះលឺសូថាណែក្រមចរាចរណ៍ដកកាតសមាជិកព្រឹទ្ធសភាគណៈបាសង្គ្រោះជាតិហើយឲ្យដោះផ្លាកឡានផ្លាកអីហ្នឹងនេះជាការដឹកនាំមួយច្បោកច្បល់ហើយអត់ស្គាល់មេស្គាល់កាយអត់ស្គាល់ថាតំណាងរាជអត់ស្គាល់អីខ្ញុំនិយាយរឿងអត់ស្គាល់តំណាងរាជអញ្ចឹងគួរចង់សើចដែរនិយាយទៅតែនឹកឃើញរឿងហ្នឹងជាចង់សើចថាតំណាងរាជណែអាណត្តិទី5នេះក៏វេទនីណាហើយខ្ញុំអាណត្តិទី1ទី2ទី3ដែលខ្ញុំធ្លាប់ធ្វើគ្មានអាណាហ៊ានមកក្បែរផងហើយនៅតុលាការចង់កោះហៅគឺមាននីតិវិធីគេក៏ហៅមិនដែលចេះដល់ចាប់ពីវាពីកាលអញ្ចឹងទេដល់ចាប់ចង់ចាប់ចាប់ចង់ចង់ចង់ជាមួយប្រជាពលរដ្ឋទូទៅហើយតំណាងរាជដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញមានអភ័យឯកសិទ្ធិហើយយើងចង់ចាប់ចង់ចង់ពីកាលដែរវាអត់ត្រូវអញ្ចឹងអស់លោកអ្នកចេះច្បាប់សូមអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវព្រោះលោកខាងតុលាការលោកអ្នកថាតាមច្បាប់លោកសូមថាតាមច្បាប់ណាច្បាប់ថាខុសលោកថាខុសច្បាប់ថាត្រូវលោកថាត្រូវកុំថាតាមអ្នកនយោបាយបញ្ជាខ្ញុំថាតាមអ្នកនយោបាយបញ្ជាព្រោះអស់លោករៀនអស់លួយអស់កាច្រើនណាស់ហើយសិទ្ធិបានបណ្ឌិតបានអីហ្នឹងវាមកធ្វើនៅតុលាការហ្នឹងសំរោគយុតិធម៌ជូនជាប្រវត្តិផងព្រោះជាប្រវត្តិពឹងទៅលើតុលាការហ្នឹងហើយហើយកិច្ចព្រមព្រៀងក្រុងប៉ារីក៏បានចែងដែរថាតុលាការត្រូវតែឯករាជ្យខ្ញុំសូមជម្រាបជូនចេះគួរឆ្ងល់ចុះបើណារដ្ឋធម្មនុញ្ញគេចែងហើយថាការណែដកអភ័យឯកសិទ្ធិរដ្ឋសភា2ពាក្យ3ការបន្តការចោតប្រកាន់3ភាគ4នៅក្នុងមាត្រា86នោះប៉ុន្តែនៅក្នុងមាត្រា77គេបានបញ្ជាក់មួយទៀតណាអស់លោកតុលាការលោកស្ដាប់លោកធ្វើតាមច្បាប់77រដ្ឋធម្មនុញ្ញបានចែងអាណត្តិអញ្ញាបញ្ជាទាំងឡាយត្រូវទុកជាមុខៈអញ្ចឹងលោកចង់ណែមកអញ្ញាបញ្ជាចាប់តំណាងរាជដែលមានទាំងអភ័យឯកសិទ្ធិគឺទុកជាមុខៈហើយដោយប្អូនបានសួរមិញអញ្ចឹងតើចុះលោកអំសម្អាណជាប់ឃុំឃាំងនៅពន្ធនាគារទាំងមានអភ័យឯកសិទ្ធិអានោះវាជាការចម្លែកដូចខ្ញុំនិយាយថាណែអាណត្តិទី5នឹងវាណែចម្លែកនោះមានតំណាងរាជខ្លះដេកគុកទៅមានតំណាងរាជខ្លះជាប់ណែបណ្ដឹងទៅមានតំណាងរាជខ្លះណែមានសាលក្រមទៅនេះជារឿងចម្លែកមានតំណាងរាជខ្លះគេវាយទៅនេះជារឿងចម្លែកអាណត្តិទី5នេះដែលខ្ញុំបានជម្រាបជូនអញ្ចឹងហើយខ្ញុំមានចំណុចមួយទៀតបងប្អូនគួរឆ្ងល់ណែតាមិច្ចបានមិនព្រមនៅដកអភ័យឯកសិទ្ធិព្រមនៅបន្តការចោទប្រកាន់ធ្វើតាមច្បាប់តាមខ្លឹមសាររដ្ឋធម្មនុញ្ញព្រោះរឿងអីបងប្អូនគួរឆ្ងល់ថាចុះគណៈបកប្រជាជនមានសម្លេង68មិនក៏មិនដកអភ័យឯកសិទ្ធិដកវិរោសម្លេងអត់បានអញ្ចឹងបានជាទាញរត់ផ្លូវនៅបលល្មើសជាក់ស្ដែងដើម្បីចាប់គេនោះនេះជាការទាញច្បាប់ទៅរកខាងខ្លួនមិនមែនខ្លួនមកសម្រួលជាមួយច្បាប់ទេទាញខ្លឹមសារច្បាប់ទៅរោគបុគ្គលដែលចង់បានខ្ញុំសូមជម្រាបជូនបងប្អូនមេត្តាជ្រាបថានៅក្នុងមេត្រា88ថ្មី2នៃរដ្ឋធម្មនុញ្ញដែលនិយាយពីគរមប្រជុំរបស់រដ្ឋសភាហើយពាក្យអីទៅស្អីគេគរមនឹងគឺបានន័យថាជាចំនួនសមាជិករដ្ឋសភាដែលចូលរួមប្រជុំដើម្បីអនុម័តរឿងអ្វីមួយយកជាផ្លូវការអញ្ចឹងតើមានគរមដែលគេសម្រេចនឹងបានយកជាផ្លូវការបាននៅក្នុងមាត្រា88ថ្មី2នៃរដ្ឋធម្មនុញ្ញបានបញ្ជាក់យ៉ាងច្បាស់គរមលើសពីពាក្យកណ្ដាលសម្រាប់ការអនុម័តទាំងឡាយណាដែលយកតាមមតិភាគច្រើនដាច់ខាតអញ្ចឹងគរមលើសពីពាក្យកណ្ដាលមតិភាគច្រើនដាច់ខាតបានន័យថា63សំឡេងបានគរមប្រជុំអនុម័តយកមតិភាគច្រើនដាច់ខាតអគរម2ភាគ3សម្រាប់ការអនុម័តទាំងឡាយដែលយកតាមមតិភាគច្រើន2ភាគ3បែរមកក្រោយបន្តិចគណៈបកប្រជាជនចង់ដកអភ័យឯកសិទ្ធិតំណាងរាជគណៈបកសង្គ្រោះជាតិតែរក2ភាគ3បានទេរកវាអត់បានដកអត់បានអត់ធ្វើព
ក៏ធ្វើវាអត់បាននៅក្នុងរដ្ឋសភារ៉ូ2ភា83សម្លេងរងបានមានសង្គ្រោះជាតិណាទៅចូលណែជួយប្រគល់សម្លេងឲ្យគណៈបកប្រជាជនប្រុសខ្លួនឯងមាន68អញ្ចឹងវាធ្វើអត់បានហើយមួយទៀតអា2ភា3រងបានងាកទៅរើបានល្មើសជាក់ស្ដែងស្គរេថ្លែងការតឡាការថាណែមិនចូលណែឆ្លើយបំភ្លឺហ្នឹងគឺគេបញ្ជាចាប់ប្រកាន់ជាបានល្មើសជាក់ស្ដែងគេវាទាញទៅបានល្មើសជាក់ស្ដែងទៀតអញ្ចឹងពាក្យបានល្មើសជាក់ស្ដែងនិយាយតាមពីសមាជិករដ្ឋាភិបាលរហូតដល់ចៅក្រមដូចខ្ញុំបាននិយាយអញ្ចឹងអស់លោកចៅក្រមលោកអ្នកថាតាមច្បាប់ទេកុំឲ្យថាតាមអ្នកនយោបាយនេះជាចំណុចដែលខ្ញុំសំទាញអារម្មណ៍អស់លោកហើយមិនបានគេនិយមតែរឿងបានល្មើសជាក់ស្ដែងព្រោះស្រួលចាប់ចាប់ហើយបានមករាយការណ៍ជូនរដ្ឋសភាហើយនៅក្នុងមាត្រា80គេបញ្ជាឲ្យបានល្មើសជាក់ស្ដែងអនុម័តតាមមតិភាគច្រើន3ភាគ43ភាគ4វាជាង90 93សម្លេងហើយគណៈបកប្រជាជនរងបាន90សម្លេងរងអត់បានទេអញ្ចឹងបើថ្ងៃមុនប្រជុំមាន60ជាងអញ្ចឹងខុសច្បាប់ពេញទីហ្នឹងដែលស្អីឲ្យតុលាការបន្តការឃុំខ្លួនអ៊ុំសមានបន្តនីតិវិធីហ្នឹងបន្តនីតិវិធីហ្នឹងខុសច្បាប់ពេញទីហើយព្រោះក្រមអត់គ្រប់តែក្រមអត់គ្រប់រាល់ការអនុម័តទាំងឡាយគឺទុកជាមុខខែហើយអញ្ចឹងការប្រជុំគេឲ្យយកសម្លេង3ភា4ដើម្បីណែសភាអនុម័តឲ្យបញ្ឈប់ការចោទប្រកាន់ហើយដល់គេលើកឡើងថាណែសភារកសម្លេង3ភា4អត់បានមាន67សម្លេង68ប៉ុន្តែនៅពេលហ្នឹងគឺប្រជុំក្រមត្រឹមតែ63សម្លេងតែប៉ុណ្ណោះហ្នឹងហើយក្រមមាន63អញ្ចឹងក្រមក្នុងការបន្តការចោទប្រកាន់ទៅលើអង្គសម្អាងថ្ងៃមុនហ្នឹងខុសរដ្ឋធម្មនុញ្ញពេញទីអឺ